ក្លាសស្វាគមន៍ជាថ្មីបាទមកកាន់ឆានែលបាល់ទេអាមីស្ទ័របូណាខេតស៊ីមរៀបបាទឥឡូវការប្រកួតបានចាប់ដើមហើយបាទដោយគូនេះគឺគូក្លោ3ស្មើបាទគូនេះគឺចាប់ទុកហើយបាទគឺយើងបិទស្វីដូចគ្នាបាទបិទស្វីបន្ទាឈើនិងបិទស្វីឈ្មោះរេខបាទដោយខាងស៊ីមរៀបមានបន្ទាឈើស្គួយហើយនិងឈ្មោះពេជ្របាទដោយខាងនោះមានបងភាក់ចិត្តប៉ះសេនិងរេខបាទភាក់ភាក់អីទៅវិញបាទឥឡូវស្វីចេញពីភាក់បាទលោកគាត់មួយប្លោះដាស់ពេជ្រចា
សឹកដែរបាទមកសល់មិញបាទស៊ីមរៀបចាញ់ស៊ីបោបាទចាញ់ស៊ីបោដើមសមីស៊ីមរៀបក្បត់សវិដល់2នាក់បាទបិទសវិស្គួយនិងបិទសវិស្មាត់បោបន្ទាឈើទៀតបាទឥឡូវយើងទស្សនាជាបន្តទៀតបាទសវិចេញពីស្មាត់ពេជ្របាទតើគាត់អាចធ្វើបានដូចពីមុនពីមុនទេបាទព្រោះសវិពីគៀតគាត់ល្អណាស់ខ្សែត្រង់ល្អមែនទេបាទស៊ីមកគ្រាប់ហើយបាទនិយាយមិនទាន់ផុតពីមាត់ផងបាទនិយាយមិនទាន់ផុតពីមាត់ស៊ីមកគ្រាប់អត់ហើយបាទសុវិសនេះបាទស្រវិសពិភពគាត់បាទឲ្យលឿនទស្សនាជាបន្តទៀតនេះទាំងអស់គ្នាបាទហើយអ្នកដែលមិនទាន់ Subscribe បាទសូមជួយចុច Subscribe ផងបាទដាក់រូបកណ្ដឹងមកបាទឥឡូវគូធំច្រើនណាស់បាទទៅទៀតហើយខ្សែត្រង់ទៀតអូបងភាក់ចាប់បានទេបងភាក់បាទបងភាក់ចាប់បានទេពីរបាល់ហើយបងភាក់បាទអូបាទលើ2 0ហើយអ្នកនរអស់គ្នាបាទ2 0ហើយអូញ៉ាំទឹកមួយសិនបាទញ៉ាំទឹកមួយដើម្បីបន្ធូរអារម្មណ៍បាទញ៉ាំផ្លិតទៅក្រៅដល់ខាងលើវាហាត់ទៀតចិត្តចេះរហូតយ៉ាងណាយ៉ាងនេះអ្នកនរអស់គ្នាបាទប្រិយមិត្តបាទបើវាហាត់អូនេះគូធំធំមកនេះស្អែកគាត់ជិះមានគូទៀតស្អែកអ្នកនរអស់គ្នាបាទឥឡូវសវិចេញពីស្មាត់ពេជ្របាទសវិឃាតបាទខ្សែត្រង់ទៀតបងប្រាក់ចាប់ស្អាតណាស់បាទវិញជាប់បាំងស្គួយយកបានទៅវិញទៀតយ៉ាងណាយ៉ាងនេះទាឈើបីបែកបាំងតក្រៅបាទអូហូស្គួយជាប់បាំងឲ្យរត់ទៅយកបាំងទៀតបាទអស់មែនទេបាទឥឡូវបន្តបាទ3ទៅនឹង0អ្នកទាំងអស់នេះ3 0ហើយបាទ3 0ហើយបាទ3 0ឲ្យប្រិយមិត្តបាទក្រុមវីយោក្រៅដល់ដល់បកគោឥឡូវទស្សនាជាបន្តបាទស្រវិអេសម៉ុលស្មាត់ពេជ្របាទពីឃាតខ្សែក្រងកងចេញក្រៅបាទឥឡូវចាំមើលបងភាក់ម្ដងបាទស្រវិគាត់ក៏មិនអន់ដែរបាទល្បីយូរហើយស្រវិគាត់បាទតែធ្ងន់ធ្ងន់ណាស់ស្រវិគាត់ឥឡូវមកបងភាក់បោះមកហើយបាទតែចាប់ពីទីឈើឆ្វេងស្គួយម៉ាត់ចេញក្រៅបាទអូវាយកដៃដៃអត់ដៃទេបាទអត់ដៃទេបាទបន្ទុកបាទបន្ទុកបាទ1ទៅនឹង3បាទទីទៅមានខ្សែទីខ្សែក្រុមមកដល់បាក់ដល់3ហ្នឹងឥឡូវទស្សនាជាបន្តបាទស្វាចេញមកភាក់បាទបោះមកទៀតហើយទៀមួយប្លុកដល់ស្គួយចាប់ប៉ាសេស្គួយបោះអត់ដល់ទេបាទចិត្តប្រដឹងដែរបាទតែមកអត់ទាន់បាទចិត្តគាត់ខ្វល់មិនហ៊ាននេះបាទចិត្តគាត់ថាគាត់ឃើញហើយតែដល់គាត់ទេអត់ដល់ទៀតបាទស្ទើរមិនហ៊ានបាទឥឡូវទស្សនាជាបន្តទៀតអ្នកទាំងនេះបាទសុវីចេញពីមកពេជ្របាទតើបាទស្មាត់ពេជ្រផ្ទះមួយចាប់ស្អាតពីងភ័ក្របាទឆ្វេងបៃពីលើបាំងចូលខ្ញុំមកបៃបៃបៃមកបៃបៃអូហូសងតងនេះល្អណាស់បាទបន្ទុកឯអ្នកនេះបាទ4ហើយបាទ4ទល់នឹង1បាទ4ហើយបាទយ៉ាងណាយ៉ាងណីឯងមករីបាទ2បាល់បាទទូលបាំងស្គួយទាំង2បាល់បាទ2បាល់នេះទូលបាំងស្គួយបាទបើយកស្រួលទេបាទឥឡូវទស្សនាជាបន្តទៀតបាទវិញជិះស្មាត់ពេជ្រខ្សែត្រង់តាកប្លេបាទប្លេឲ្យបានទេតាកប្លេបាទបើបាក់លើខ្សែចាអាដារ៉ាបាទទីគេដល់ចេញហើយឥឡូវទស្សនាជាបន្តបាទសវិចេញពីបងភាវាបោះឡងឡងបាទតាកប្អប់មួយបាទត្រាវាខ្លីអូបាទមាត់ប្លេនេះបាទឈូទកកនេះបាទប៉ាត់តិចបាទអត់មានណាយកទាន់ទេបាទបាល់មិនបញ្ចូលបាទអរណាស់បាទដាច់ជាអស់លីងបាទ
តែស្នាយតែបលេនតិចបាទឥឡូវសវីពីស្មាត់ពេចម្ដងបាទបាទទៀមួយទៀតស្រាលស្រាលរៀបចាប់ស្អាតណាស់បាទស្ដាំភ័ក្របោះអត់ស៊ីទេបាយបាយទៀតអូមែនទេបាទសងតង់គ្នាណាស់បាទគ្នាគាត់នេះបាទអាយយអ្នកក្រៅដកសង្ហមនេះអូរួមព្រៀតទេបាទ5មែននេះ5ទល់នឹង1បាទ5ទល់នឹង1បាទ8អើយ5 1បាទអ្នកទាំងអស់គ្នាបាទឥឡូវយើងទស្សនាជាបន្តទៀតបាទចេញពីសវិសស្មាត់ពេជ្របាទសវិសពិឃាតបាទឈូតកោមួយភ្នាក់ចាប់ស្អាតណាស់បាទវាវៃបែកបាំងស្គួយទៅក្រៅបាទឆ្ងាយណាស់បាទស្គួយបាំងអូវាមិនចេះលោកទៅជាចាំបាទទីឈឺហើយយើងទស្សនាជាបន្តបាទស្វីចេញមកភ្នាក់បាទបោះឡងឡងបាទតែប្រអប់មួយអត់ស៊ីទេខ្លីៗបាទទីឈឺបែកបាំងទៅក្រៅបាទអូនរៀបចាប់បាល់ហើយបាទអត់ជាប់បាទនិយាយច្បាស់ដែរមិនក៏ចាប់ណែនតែអត់ជាប់បាទទូលទៅក្រៅបាត់ហើយឥឡូវទស្សនាជាបន្តទៀតបាទមកគេបាទបាច់ខ្សែត្រង់កងកងអត់ចូលអត់ស៊ីទេបាទឆ្វេងយកបានទៀតជើ3ស៊ីទៀតហើយបាទអូហូគ្នាគាត់មិនសងតង់នេះណាបាទបន្ទុកបាន6បាទអូស្គួយលុបទៅចាប់បាទចាប់ជាប់បាទ6បាទ6-1បាទ6-1ហើយអ្នកទាំងអស់គ្នាបាទឥឡូវទស្សនាជាបន្តទៀតបាទទៅចេញពីស្មាត់ពេជ្របាទទៀះ1អូយប៉ាត់លេបារ៉ាខ្សែត្រង់បាទឥឡូវទៅចេញពីបងភ័ក្របាទអើបោះឡងឡងមកអើមួយអត់ឆ្លងទេបាទអត់ឆ្លងទេបាទមិនដែលធ្វើបានល្អទេភ័ក្របាទពិបាកដែរបាទពិបាកព្រួយបិទវិនរីហើយបាទបិទវិនរីហើយគ្នាបិទវិធីឈើដែរបាទបិទដូចគ្នាបាទអត់ហ៊ានបើកទេបាទបើកគឺម៉ាត់ទៅម៉ាត់មកដូចគ្នាសវិគិតខ្លាំងខ្លាំងដូចគ្នាបាទឥឡូវយើងទស្សនាជាបន្តទៀតបាទសវិចេញពីឆ្មាត់ពេជ្របាទពេជ្របាទបោះមួយទៀតទៀតមួយឆ្លងកណ្ដាលស៊ីហើយបាទច្បាស់ណាបាទសវិគាត់បាទប្លោះកណ្ដាលនេះច្បាស់ណាបាទគាត់សវិវិឃាទេបាទយយពីគាត់ឡមែនទេបាទពេជ្រនេះបាទ7បាទ7-1បាទបាច់ដែរបាទអូចាប់3ហើយអ្នកនរនេះបាទចាប់3ហើយបាទអត់ហ៊ានទេបាទប្លោះ2ធំពេកបាទ3ហើយបាទដាក់3បាទអ្នកនរនេះបាទទៅទៀតហើយពីស្មាត់ពេជ្របាទអត់ឆ្លងទេបាទអត់ឆ្លងទេបាទបាយៗដូរកន្លែងវៃដូចគ្នាបាទជួវៃគ្នាម្ដងបាទឥឡូវស្វីចេញពីភ័ក្របាទឥឡូវបោះមកទៀមួយចូលហើយទៅចាប់មកវេនេះយ៉ាងណាអូពីលើបាទពីលើបាំងបាទល្អណាស់បាទសំរីវៃជាប់ពីលើបាំងបាទបាល់លៀនបាទបន្ទុកបាទ2ទល់នឹង7បាទអ្នកទាំងអស់គ្នាបាទ2ទល់នឹង7បាទគឺលើនេះមកវិញគឺលើនេះមកទស្សនាជាបន្តទៀតបាទគឺចេញពីភ័ក្របាទផ្ទះមួយទៀតចាប់កញ្ញាបាទឆ្វេងនឹងស្ដាំស្ដាំមិនទីជើវៃចូលស្នក់មួយភ័ក្រល្អមែនទែនបាទចិត្តវៃស៊ីហើយខ្សែត្រង់ល្អមែនទែនបាទឥឡូវបន្ទុកបាទបន្ទុកបាទ3ទៅនឹង7បាទអ្នកទាំងអស់គ្នាបាទឥឡូវទស្សនាជាបន្តប្រចាំបាទគឺចេញពីបងភ័ក្របាទគេធ្វើបានល្អមួយនេះបាទមកទៀតបាទតែមួយទៀតចំពទីជើចាប់បានស្អាតឆ្វេងអ៊ូសានគួយវៃពីលើបាំងបាទយកដៃបាទដៃឬយ៉ាងណាបាទវាធានទីអត់ដៃទេបាទប្រិមិត្តអត់ដៃទេបាទអត់ដៃទេបាទពង4បាទ4 7បាទ4ទៅនឹង7អ្នកទាំងអស់គ្នាបាទអូតាមហើយបាទតាមក្រោយដែរហើយបាទតាមទៅវិញហើយបាទឥឡូវទស្សនាជីវន្តទៀតបាទសុវីចេញពីបងភ័ក្របាទមកទៀតបាទគេខ្លីៗចាប់ពីវិធីឈើបាទបន្ទីឈើ
មួយម៉ាត់លិចល្អណាបងលិចល្អណាបងបាទណាចាប់បោះនេះវិញមកលោបោះនេះស៊ីបាទឥឡូវយើងទស្សនាជាបន្តទៀតបាទគឺចេញពីស្មាត់ពេជ្របាទ7ទៅ4ដោបាទអ្នកទាំងអស់គ្នាបាទ7 4បាទចេញ2ទៅទៀតហើយបាទនេះបាទទៀះមួយឈូតកអត់ស៊ីទេបាទគាត់ច្បាស់ដែរបាទព្រៀចមួយលិចល្អណាស់បាទអស់មែនទេបាទភ្នាក់បាទដល់ស្វីចេញពីភ្នាក់បាទបងបងឡងឡងបាទតែបងមួយចូលមុំកែងបាទមុំ90បាទអ្នកទាំងអស់គ្នាបាទបន្ទុកបាទ5បាទ5ទល់នឹង7បាទល្អណាស់ភ្នាក់មិញបោះមិញល្អមែនទេបាទតែមកយកមុំ100បាទល្អណាស់បាទឥឡូវទស្សនាជាបន្តទៀតបាទក៏តាមជិតតាន់ណាបាទមកទៀតហើយបងភ្នាក់បាទតែមួយចំស្គួយចាប់ស្អាតណាបាទទីឈើមួយម៉ាត់ល្អណាស់បាទអាយយបាទងួនណាស់បាទភ្នាក់នៅកហ៊ានសវេទៀតបាទគាត់សវេបានមកគ្រាប់ហើយដំបងបាទតាមតាមតែបាយបាត់ហឹងទៅមកពេញតាមខោកំហមនេះប៉ះស្អីហើយទស្សនាជាបន្តទៀតបាទសវេចាញ់ពីស្មាត់ពេជ្របាទតែកប្លេទៀតបាទតែកប្លេទៀតបាទលោកសេវាចេញពីងភាពបាទបោះមកទៀះមួយទៀតបាទប្រអប់គាត់មកហើយចំស្គួយបាទមិនទីឈើបាទអូតាវាខ្លីល្អណាស់បាទអាយុយបាទខ្លីខ្លី1ម៉ែត្រ1ម៉ែត្របងប្អូននេះបាទឥឡូវទស្សនាជាបន្តទៀតបាទសវីចេញពីស្មាត់ពេជ្របាទ7 5ដុល្លារតើបងប្អូនទាំងអស់គ្នាបាទពេជ្របាទទៀះចំរៀបល្អណាស់បាទទៀះអុយលិចក្លឹបបាទដូចចកេះបាទបងភ្នាក់ទៀតចាប់ពីទីឈើទីឈើអូហូ3ម៉ែត្រក្បៃដែរបាទ3ម៉ែត្រក្បៃដែរបាទអត់ទស្សនាទៀតអ្នកទាំងអស់គ្នាបាទស្វីជិះពីស្មាត់ពេជ្របាទបាទចំរៀបបាទចាប់ស្អាតណាស់បាទអាសេរៀបអូយខ្សែត្រង់ល្អណាស់បាទអីខ្លីបាទមកប្រឡោះបាទទីជើរងមុខជាប់បាទកុំឲ្យចូលមុខបាទចូលមុខជាប់ពីទីព្រឹងអត់ទស្សនាជាបន្តទៀតបាទសុភីចឹងតើបាទភែបាទចាប់ស្អាតណាស់បាទសល់ទីឈើមួយវៃចេញក្រៅបាទបន្ទុកបាទ6 7បាទ6 7បាទបាទសៀចាក់ចេញមកក្រៅពេកបាទចាក់ចេញមកពេកបាទទស្សនាជាបន្តទៀតបាទគឺចេញវិញភែបាទអត់ស៊ីទេបាទទីឈើបាទជាប់បាំងមិនណែនបាទណែនបាទ7ស្មើនេះទាំងអស់គ្នាបាទ7ស្មើបាទច្បាស់ណាស់បាទដូចកេះជាប់បាទមិញនេះគ្នាបាទដូចកេះជាប់ដូចកេះបាទជាប់គ្នាហើយបាទនេះទាំងអស់គ្នាបាទឥឡូវទស្សនាជាបន្តទៀតបាទតើណាបានគ្រាប់បាល់ដូរតារាងមុនបាទអត់ឲ្យស៊ីទេបាទលោតចូលទៀតបាទចំចំបាទអូមកស្គួយលោតទៅយកបានទៀតបាទបាក់មកក្រោយលោចូលចូលក្រុមបានបាក់មកក្រោយ7ស្មើដូរនេះទាំងអស់គ្នាបាទតាំងពី1រហូត7បាទតាមរហូត7ស្មើបាទអស់មែនទេបាទទៅចាប់ស៊ី3មកមានអត់មានកលែងចោះស៊ីទេបាទចាប់3មានកលែងចោះស៊ីមកប៉ិចបាទឡើយស្វីចេញមកប៉ិចបាទខ្សែត្រង់ចេញក្រៅបាទចេញក្រៅបាទចេញយកទៅមើលទីហ្នឹងបាទ
អស់ចិត្តហើយបាទអស់ចិត្តហើយបាទអលសវឿជិញមងផែបាទអានេះបាទគួយពេតខាងនោះស្ទើទៀតបាទបីចូលបាទដៃហើយហេបាញ់មួយមួយខ្លាចប្រាស់ហើយចាប់បាញ់មួយមួយមកឡងលើលើចាំមកខោកំហុសទស្សនាជីវបន្តទៀតអ្នកទាំងនេះបាទខោកំចាប់ពីមកទៅចេញក្រៅទៀតពីមកទៅចេញក្រៅឆ្ងាយបាទដូរបាញ់ទៅនេះមកបាទតែដូរឲ្យធ្វើទៅបាំងដូរឲ្យស្គួយទៅវិញដូរហើយបាទអត់ណាបាទអូត្រូវបាទប៉ះស្រីត្រូវបាទលឺលឺដល់ធំណាបាទអពើមកគ្រាប់បាញ់យកចូលបាទទស្សនាជីវន្តទៀតបាទសុវីចេញពីស្មាត់ពេចបាទតើអើយឈូទកមួយស៊ីហើយបាទអូយមកគ្រាប់បាទដូរលីងហើយបាទ8 7បាទដូរតារាហើយមកគ្រាប់មិនមែនបាទអាយូយបាទឈូទកមិនទៀតអត់ដល់ខាងទេបាទទាំងខ្ញុំអ្នកថតទាំងរៀបទាំងអីបាទដាច់ចកេះអស់លីងបាទដាច់អស់លីងមកទាំងអស់គ្នាបាទឥឡូវទស្សនាទាំងអស់គ្នាបាទបន្តពីការដូរតារាងហើយបាទ8ទល់នឹង7បាទវាចេញពីស្មាត់ពេជ្របាទអូខេមកស្មាត់ពេជ្របាទបាំងចិត្តឈឹងកណ្ដាលបាទបងចំចិត្តបាទអូយអូប៉ះសេះអត់បានទេបាទប៉ះសេះដល់លេបាទព្រួយចាប់ទី3ហើយបាទចាប់ទី3ទៅចាប់ទីទៅមុខគឺប៉ះសៀតការទេអ្នកនរនេះបានរៀបគេទៅទាន់ណាតែវាកប់ពេកទៅប្រមាគាត់ចាក់ចាក់អត់ឡើងមិនឡើ9ហ្នឹងអ្នកនរ9 7មកទស្សនាជីបន្តទៀតបាទមកទៀតបាទសែត្រង់ប៉ះតបលឿនប៉ះតបលើទៀតអ្នកនរនេះបាទប៉ះតបលើទៀតបាទអូយបបនេះបងនេះបងស្ដាយណាបាទតាមចិត្តទន់ហើយបងស្ដាយមែនទេមិនរីបងតាមចិត្តទន់ហើយបងបដឲ្យគេឡើង3បាល់លើ3បាល់បងពេលយកបើមិនលើគេមើលវិញដល់បងឥឡូវទស្សនាទាំងអស់គ្នាបាទ10ហើយនេះ10ទៅនឹង7បាទស្វីពីសំប៉ិចបាទចង់មកប្លោះទៀតអត់បានទេបងអូចូលកញ្ញាបាទជឿជឿបាច់បាំងទៀតបាទបន្ទុក11បាទនឹងនេះបាទអូដូដូតារាងឡើងម្ដងបាទអូហូគឺលើអ្នកក្រៅបាទ11ហើយបងប្រិមិត្តបាទអូមនុស្សស្មារតីបាទប្រហែលបាទផ្លែទេបាទផ្លែឡើង4បាល់បាទនឹងនេះបាទមិនធម្មតាមែនបាទអរទស្សនាជីបន្តទៀតបាទអត់ដល់ទេបាទឈូតកអត់ដល់ទេបាទឈូតកស្ទើបាទណាយោមកពោះខ្ញុំលោកវាចេញពីបងភែបាទភែបោះទៀមួយចាប់បានស្គួយទីឈើដកដល់ជាប់បាំងបាទជាប់បាំងមកអូស្កាត់ឡនណាស់រីបាទមកគ្របនេះមកចាប់ច្បាស់ណាបាទច្បាស់មែនទេបាទបន្ទុក8អ្ហ៎8 11នឹងនេះបាទ8 11លើកមកនឹងជើងពីហ្នឹងទៅបើបាល់ហ្នឹងអរសុវិជិញមានភ័យទៀតបា
4ហើយចោះចោះបាទចោះដូចគ្នាបាទ9 11តាមម្នាក់ម្ដងបាទតាមម្នាក់ម្ដងបាទតាមម្នាក់ម្ដងអ្នកនេះបាទមើលទស្សនាជីវិតបន្តទៀតបាទប្រិមិត្តបាទសុវិចេញពីមភៈបាទចាប់ស្អាតទីឈើបាទលិចផ្លាប់បាទអូហូបាទបោកលោបាទឈឺដាច ទស្សនាជីវិតបន្តទៀតអត់ទៅជិះមកបាច់បាទចំបាទដាច់ស្មាត់មួយអូចិត្តអូអាមួយម៉ែត្របាទអូចិត្តបើលេងមួយម៉ែត្របាទអាយូយអាមួយម៉ែត្របាទនោះទៅលុបស្នាមចោលបាទលេងពេកបាទអើទូបាំងបាទដាច់បាំងដូចគ្នាលេខក្លាប់បាទអូហូបាទពិនទុកហើយបាទ10 11បាទ10 11បាទតាមម្នាក់ម្ដងបាទអរទស្សនាជំតតទៀតបាទសុវិចេញពីបំភៈបាទបោះបាទទៀមួយចំបទីឈើបាទទីឈើអូម៉ាត់ល្អទេម៉ាត់ល្អណាស់បាទទៀតឡើយមកទៀតបាទខ្ញុំបែរអពងរៀបចំបាំងបាទចូលអត់រៀបចំបាំងអត់ប្រាក់មកឡោះអូចេញក្រៅបាទមកឡោះបាទចេញឆ្ងាយបាទទៅទៀតហើយចេញក្រៅដូចគ្នាបាទចោះយំមុំបាទចោះអត់ដល់បាទគួយឲ្យរំទៀតអាគួយអាគួយដាក់ប៉ែតែរំទៀតអាអត់ទស្សនាជីវិតបាទគឺជាស្មាត់ពេចបាទឈឺទៅកអត់ស៊ីទេបាទអូហូលិចផ្លាប់បាទលិចមីជើងទៅទៀតបាទអត់ឆ្លងទេបាទអត់ឆ្លងទេបាទពិនទុកបាទ11 10ដូបាទទស្សនាជីវិតបន្តបាទស្វាគមន៍ស្មាត់ពេជ្របាទជួបបានកែបានទៅវិញចេញក្រៅអូអូបងវាយដល់ចេញក្រៅបានព្រៀបបាទអូបងអូបង12ទេបាទ12ទៅនឹង10បាទអត់ពីដបបាទដៃបាល់អានរីកចាប់ដៃពីកុវេងទៅតែឯងបាទ
ឥឡូវទស្សនាជាបន្តទៀតបាទសុវិជាមានស្មាត់ពេចបាទពីអានពី10បាទពីជាស្មាត់ពេចប៉ាត់លេបន្តិចបាទប៉ាត់បន្តិចបាទអូទៅទឹកមកបាទអត់ទស្សនាទាំងអស់គ្នាបាទស្វីចេញពីប្រភេទទៀតបាទស៊ីដែរចូលស្នោកែបានទេបានទៅវិញទៀតបាទអូហូបាទបាច់ពីកែអស់លេងបាទអាយូយអលេងទស្សនាជាបន្តទៀតបាទអ្នកទាំងអស់គ្នាបាទស្វីស៊ីស្មាត់ពេចបាទលើស្ពីជីស្មាត់ពេចបាទចំអើយប៉ែលទៅក្រៅទៀតបាទចាប់ប៉ែលទៅក្រៅបាទ13ហើយបាទ13ហើយអ្នកនរនេះបាទ13ហើយបាទអូនចាប់អត់បានបាទបបីប្រិមិត្តបាទប៉ាត់លេទៀតបាទប៉ាត់លេបាទទស្សនាទាំងអស់គ្នាបាទអវីចេញពីភ័ក្របាទអត់ឆ្លងទេបាទតទៅតមកដូចគ្នាបាទអើខុសពីឆ្នាំដែរនៅលោកទៅចាឆៅទៅដល់ហើយមិនបានលឺសូរបាក់នឹងទៅតែដៃយ៉ាងបាទអាផ្សិលស៊ីមកយ៉ាងណាសោះខ្ញុំជួយមកគេបានអ្នកនេះបាទអត់ចេះមិនអញអូចេញក្រៅទៀតអូមកប្រឡោះបាទខាងអូនប្រមោះបាទមកប្រឡោះបាទតែចេញក្រៅមានណាយកមិញទេមកឃើញមកពួកនេះចេញណាគេបាញ់ចេញណាគេលោកដូសុវីហើយអ្នកនរនេះបាទដូហើយបាទដាក់ស្មាត់អូនម្ដងបាទភាក់ភាក់តអញ្ចឹងវិញឲ្យដាក់ស្មាត់អូនវិញបាទអូស៊ីមកគ្របបាទចិត្តចិត្តដាក់ស៊ីគេបាទឥឡូវបន្ទុក11 13បាទ11 13បាទលោកទស្សនាជាបន្តទៀតបាទទៅពីវាបាទពីចិត្តបាទអូស៊ី2បាល់បាទទី2បាល់12បាទ12 13បាទអូហូបាទផ្ដាច់ហើយបាទកត់ចូលមកផ្ដាច់ហ្នឹងបាទ12 13អូយ12 13ប្រែតែនេះស៊ីទៅស៊ីដល់សិតស៊ីងងនេះស៊ីណាអូចាប់3ដូចគ្នាបាទចាប់3ដូចគ្នាបងអ្នកនរគ្នាបាទអមស្គួយបាទអូលេខផ្លាប់បាទអត់សូវហ៊ានទៅវិញទេបាទបាទមិនដែលជាមួយចូលមកតែជើងយកឈឹងទៅហើយចាំបាច់ទៅរកឲ្យមួយទៅជើង
ចាំបានហើយអត់ចង់ដល់បាទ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 បា
Dicap oleh sana mah. Hei, cok bang mah. Cok bang. Oh, đập buồn hay bà, đập buồn hay. Đập buồn hay, đập buồn. Cùi chạp đạ cặp bong hay bà. Chạp đạ cặp bong mà. Đập buồn, đập pi. Đập buồn hay. Bởi tôi xin ai chứ bằng to tiếp bà, đừng có thiết bà. Thằng này, thằng này chứ bà. Đỏ thằng hà mùi mùi và đỏ thằng hà mùi mùi bà. Bởi tôi xin ai chứ bằng to tiếp bà. ចាប់បាក់កំប៉ុងបាទសេវានេះគាត់ថាជ័យជំនះគឺបានទៅខាងសៀមរាបបាទលទ្ធផលគឺ15 កូនយ៉ាង12បាទអ្នកទាំងនេះបាទអរគុណច្រើនបាទចំពោះការទស្សនាបាទអរគុណច្រើនបាទតែនៅមានមួយសិចទៀតបាទអ្នកទាំងនេះគាត់មិនចង់ចាប់អត់មានសិចទៀតបាទ